ពីវេលាម៉ោង2:00រសៀលថ្ងៃអាទិត្យមកសមាជិកដែលមានពាក់មួកសុវត្ថិភាពរាប់រយនាក់បានចាប់ផ្ដើមឡើងពតទីស្នាក់ការយុវជនអង្គការមេដាធម្មជាតិដែលស្ថិតនៅខាងក្រៅវត្តសន្សំកុសលហើយបានរងចាំរហូតដល់ប្រមាណជាម៉ោង4:00ល្ងាចទើបក្រុមសមាជិកបានចាត់វិធានការរារាំងយុវជនជាសកម្មជនការពារសមត្ថធម្មជាតិនៅតំបន់អារ៉ែងមិនឲ្យជិះកង់ចេញពីទីស្នាក់ការបាននោះទេសកម្មជនការពារសមត្ថធម្មជាតិជាយុវជននឹងជនបរទេសប្រមាណជា100នាក់នេះបានឡ
ក្រុមអ្នកការពារសម្បត្តិធម្មជាតិនៅតំបន់អារ៉ែងដែលភ្នាក់ងារជាយុវជនទាំងនេះបានសម្រេចចិត្តរំសាយទៅវិញព្រមមិនចង់ប្រឈមមុខដាក់គ្នាដល់ហិង្សា កាលពីថ្ងៃសៅរ៍អញ្ញាធរិយធានីភ្នំពេញបានសម្រេចមិនអនុញ្ញាតឲ្យអង្គការមេដាធម្មជាតិធ្វើយុទ្ធនាការជីកកង់ជុំវិញទីក្រុងភ្នំពេញនារសៀលថ្ងៃអាទិត្យនេះទីយ៉ាងណាក៏ដោយលោកអាឡិចកុងសាឡេសដាវីសុនប្រធានអង្គការមេដាធម្មជាតិបានហៅយុទ្ធនាការជីកកង់ដើម្បីសុខភាពនិងបរិស្ថានពិសេសផ្សព្វផ្សាយអំពីទេសភាពនៅតំបន់អារ៉ៃនីថាគឺជាជោគជ័យមួយជោគជ័យគឺដោយសារតែអង្គការរបស់លោកបើទោះបីជារងការរារាំងក្តីតែថាយុទ្ធន
ហើយយុទ្ធនាការនឹងបន្តធ្វើរហូតដល់រដ្ឋាភិបាលបញ្ឈប់គម្រោងសាងសង់ទំនប់វារីអគ្គិសនីនៅតំបន់អារ៉ែងតំបន់អារ៉ែងស្ថិតនៅក្នុងស្រុកថ្មបាងខេត្តកោះកុងដែលមានទេសភាពព្រៃភ្នំដ៏ស្រស់ស្អាតនិងសត្វកម្រផងនោះកំពុងរងការគម្រាមកំហែងពីគម្រោងសាងសង់ទំនប់វារីអគ្គិសនីដោយក្រុមហ៊ុនចិនស៊ីណូហៃដ្រូ